ាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទក្តៅមន្ទីរពេទ្យរុស្ស៊ីបានឆ្លើយតបនឹងការរិះគន់របស់ណែនតុំពេលនេះមានវិធានការហើយបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាមុននេះបន្តិចទំព័រ Facebook របស់មន្ទីរពេទ្យខ្មែរមិត្តភាពសូវៀតឬក៏គេនិយមហៅថាពេទ្យរុស្ស៊ីគឺបានបង្ហោះសារឆ្លើយតបទៅនឹងការរិះគន់របស់អ្នកចម្រៀងនិងជា DJ ណែនតុំហើយដោយសន្យានឹងចាត់វិធានការលើបុគ្គលិកនោះបើពិតជារកឃើញថាបានប្រព្រឹត្តកំហុសដោយការចោទមែនទំព័រ Facebook ពេទ្យឈ្មោះផ្នែកជំងឺសារស្បែកនៃមន្ទីរពេទ្យខ្មែរសូវៀតបានសរសេររៀបរាប់ថាក្នុងនាមជើងខ្ញុំជាអ្នកទទួលខុសត្រូវផ្នែកជំងឺសារស្បែកនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតសូមថ្លែងអំណរគុណចំពោះម្ចាស់ Facebook ឈ្មោះណែនតុំដែលបានអញ្ជើញមកប្រើប្រាស់សេវានៅផ្នែករបស់យើងខ្ញុំហើយបានផ្ដល់យោបល់រិះគន់ស្ថាបនាគឺដើម្បីឲ្យយើងខ្ញុំពិនិត្យនិងយកចិត្តទុកដាក់ក្នុងការពង្រឹងការផ្ដល់សេវាជូនដល់អតិថិជនឲ្យបានកាន់តែល្អប្រសើរប្រសិនបើជាយើងខ្ញុំរកឃើញកំហុសដោយការលើកឡើងរបស់ម្ចាស់ Facebook ខាងលើពិតមែនយើងនឹងមានវិធានការអប់រំណែនាំដល់បុគ្គលម្នាក់នោះយើងខ្ញុំសូមស្វាគមន៍រាល់មតិយោបល់ពីសំណាក់អតិថិជនក្នុងន័យរិះគន់ដើម្បីស្ថាបនាទាំងអស់គួរបញ្ជាក់ផងដែរថាលោកណែនតុំបានរិះគន់អ្នកគ្រូពេទ្យ2នាក់ដែលប្រើសម្ដីគំរោះគំរើយពេលលោកជូនប្អូនទៅរកសេវាព្យាបាលតែពេទ្យនោះមិនខ្ចីមើលមុខថែមទាំងប្រើសម្ដីសំឡុតធ្វើឲ្យលោកស្រងាក់ចិត្តនិងហួសចិត្តជាខ្លាំងដូចលោកទៅសុំពេទ្យអញ្ចឹងបាទនេះគឺជាអត្ថបទរបស់ណែនតុំដែលគាត់បាននិយាយក្នុង LINE របស់គាត់ដែលគាត់ហួសចិត្តនិងអ្នកគ្រូពេទ្យនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត2នាក់បាទនេះគឺជាសាររបស់មន្ទីរពេទ្យវិញដែលគាត់បានឆ្លើយទៅតបទៅនឹងណែនតុំហើយក៏បានអរគុណទៅដល់ណែនតុំដែលបានជួយរិះគន់ដើម្បីស្ថាបនានិងបានទៅរកសេវាកម្មនៅឯមន្ទីរពេទ្យខ្មែរសូវៀតផងដែរបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទអរគុណជម្រាបលា